อะไรเนี่ยนาเกโจชนำจมวยเนียงขยมโจต่างกันนี่นะให้บะโจชนำยังถือหอมทงปะต่างกันนี่จังรอมจังอะไรยังรอมซ้อมไงนั่งมอยจมวยเนียงขยมต่างกันนี่โอเคจังจูนเบิกบอดจำเรียงมาบอดเตียนอบซาโตปิธีบอลโจชนำประเพณีจิตขังมุกนี่กันมันยังขยมมาดอมมันยังต่อมาจำเรียบเสื้อปกไม้บองปอนแล้วก็มาพูดเนี่ยมิงบองบองปอนปอนมัดอยู่ไว้แต่งอ้อคะแนนในคางกำปองสปือจ้าโอ้สมัยนี้โซ่จำเรียบจูนจอมชัวกำปูตราจำเรียบมาตาเดียดอ่อนจอมสนับปาดังปาไฟอ่อนเตรียมนะปาดังปาไฟเตรียมนะอย่ามาสนับเราเป็นมันติ๊กเดียดนี่ให้จ้าโอ้ยชนะจะโปรการคอนโทรลปาสดตายจากกำปูตราจำเรียบให้พอดในบอดมาสบายนะไว้พอดจุดโอ้สกอร์สกอร์ทนาวเนี่ยกระป๋องมือระบายนะสกอร์ทนาวบ้าแอมให้ช่างบ้าสกอร์ทนาวก็พลุตีจะบังบอลพลุดิอันนี้สลักตีอันไหนแคมไม่เอาเล็ดอันไหนให้ยังไงถึงอันไหนเล็ดไปพูดยังเข้ามายังโจจัดยังยำตั้งสลักยังยำมาเนี่ยยำสลักบอลอาเด้มาโอ้แต่ยะด่าตกปงกอเกินจ้าเกินแฟนเนี่ยคอนโทรลระบองนิ่งขยมแต่บ้านปดอนู่นบ้าสนอดจ้าเฟิร์ดอยสนาได้ครูนไอจ้าปัจจุบันเชียร์นายกตะเตียงกอยยำนั่นแหละเราไปปงสปื้อเราไปสวายให้ถ้าปอหรือเรื่องตุ้มสานะปอทลาไอ้สกอร์ทนาวนี่สกอร์ทนาวสกอร์ปื้อก็ช่างแน่จ้าเอาเกินกันยามีได้จังเยอะแต่การบองโปนยืงกันยา
I love you អូនអរគុណក្តីស្រឡាញ់ដែលបងប្អូនមានសម្រាប់នាងខ្ញុំការគ្រប់គ្រងស្នូតែដៃឃើញពុកម៉ែបងប្អូននៅតែបន្តគ្រប់គ្រងសម្រាប់សិល្បករសិល្បករនីនេះជាទឹកចិត្តដ៏សំខាន់បំផុតហើយបទចម្រៀងស្រៈអួយអំបែងមិញផ្ញើជូនអ្នកកំពុងស្ពឺខ្លាំងមែនតើទាំងអស់បងចាហើយផ្ញើជូនបងប្អូនគ្រប់ទីកន្លែងដែលស្រឡាញ់នៅបទស្រៈអួយនេះចាព្រោះថាមានការសំណូមពរច្រើនអញ្ចឹងថ្ងៃនេះខ្ញុំលើកយកមកភ្លាមក្តៅហុយតែម្ដងអរគុណច្រើនកញ្ញាចាអរគុណចាអរគុណនៅស្នូតែដៃនឹងការលើកទឹកចិត្តសម្រាប់នាងខ្ញុំអរគុណអង្គរបៀដែលតែងតែផ្ដល់កិត្តិយសសម្រាប់នាងខ្ញុំនៅលើឆាកតន្ត្រីអង្គរបៀមានអង្គរបៀនាំនាងខ្ញុំមកជួបពុកម៉ែបងប្អូនដល់ទីកន្លែងតែម្ដងចាអរគុណច្រើនអរគុណទៀតជូនដល់កញ្ញាស្គមកញ្ញាចេះចាំមួយគ្រាន់តែស្រអស្អាតក៏ពិបាកថាចេះតែស្រអួយតាំងពីចូល63ពេញចិត្តតែស្រីចូល16គេសុំតាមទៅផ្សារគេសួរថាអ្នកណាអូគាត់ជាគូដល់តែញ៉ៃជន់ក៏តាស្រីឡចាយំរមួយអវ៉ាកុំយំខ្មាស់គេក្រឡាញ់តាតែចៅអើយកុំព្រួយកាលពីកំលេ25ចូលចិត្តតែញ៉ាំជើងមាន់ស្រួយតាំងពី60ប្រែចូលចិត្តញ៉ាំតែបងអែមចំហួយព្រៀងសាច់រងងារហ៊ីងយំឆ្លើយគ្នាយាយមានសំភួយហកខ្លាយមិនស្ដាយបងស្ដាយតែមិនតាន់បានឡើងពុយឈួយ25ចូលចិត្តតែញ៉ាំជើងមាន់ស្រួយតាំងពី60ប្រែចូលចិត្តញ៉ាំតែបងអែមចំហួយព្រៀងសាច់រងងារហ៊ីងយំឆ្លើយគ្នាយាយមានសំភួយហកខ្លាយមិនស្ដាយបងស្ដាយតែមិនតាន់បានឡើងពុយឈួយចូលចិត្តស្រៈអួយអត់ហើយចង់មានភួយស្ដាប់អត់ចង់បានភួយអីគេចង់បានភួយដោយបងបលបានទេអរគុណមកជំរាបសួរអរគុណមិញនេះខ្ញុំមកដល់មិញអត់តបានជំរាបសួរពុកម៉ែបងប្អូនលោកអ៊ំលោកពូអ្នកមីងបងបងប្អូនមកយុវវ័យទាំងអស់គ្នានៅខាងកំពង់ស្ពឺចាអូសូមចេះសូមពេញចិត្តតែស្រីចូល16គេសុំតាមទៅផ្សារគេសួរថាអ្នកណាអូគាត់ជាក្មួយដល់តែញ៉ៃជន់ក៏តាស្រីចាយំរមួយអវ៉ាកុំយំខ្មាស់គេក្រឡាញ់តាតែចៅអើយកុំព្រួយអូគ្នាអត់ចេះឥឡូវអ្នកណាគេចូលឆ្នាំជាមួយនាងខ្ញុំចូលទាំងអស់គ្នាណាហើយបើចូលឆ្នាំយើងត្រូវរំធំបាសទាំងអស់គ្នាចង់រំអត់ចឹងឥឡូវយើងរំសមថ្ងៃហ្នឹងមកជាមួយនាងខ្ញុំទាំងអស់គ្នាអូខេចឹងជូនមើលបទចម្រៀងមួយបទទៀតអបអរសាទរពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខាងមុខនេះអរគុណត្រៀមណាយកមកស្ដាប់នៅពេលបន្តិចទៀតនេះហើយចាអរគុណច្រើនចំពោះការគ្រប់គ្រងបាទសុទ្ធតែជាកពូតារាចម្រៀងឲ្យផ្ដល់នៅបទមកសបាយដើម្បីផ្ដល់ជូនអូស្ករបាទស្ករត្នោតអ្នកកំពុងធ្វើដើម្បីណាស្ករត្នោតបាទផ្អែមហើយឆ្ងាញ់បាទស្ករត្នោតកូនភ្លក់តិចបងបលភ្លក់អត់ទេស្លឹកទេអត់ឲ្យខាំមិនឲ្យលិចអត់ឲ្យហាយអត់អីទាំងអស់អត់ឲ្យលិច
ពីព្រោះ យើងខ្មែរយើងចូលចិត្តយើងញ៉ាំទាំងស្លឹក អញ្ចឹងញ៉ាំបានទេញ៉ាំស្លឹកបងប្អូនអត់ទេបាទ ដាក់ចូលទៅអាយ៉ាដាក់ ទឹកកំពង់ក អរគុណចាអរគុណដល់ fan អ្នកគ្រប់គ្រងរបស់នាងខ្ញុំដែលបានផ្ដល់ នោះ ស្គាល់ បាទ ថ្នោតចា